channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តអុញនោះច្បាស់ចែតែម្ដងរឿងភាគថៃមួយរឿងហັບដាក់វិញ្ញាណត្រូវចាប់បានថាលួចចម្លងអសរបស់ខ្មែរថៃបងប្អូនច្បាស់ជាបានដឹងហើយថានៅកាលពីពេលថ្មីថ្មីនេះមានការប្រៀបធៀបរវាងរឿងថៃនិងរឿងខ្មែរទាំងពីរគឺរឿងភាគទូរទស្សន៍ពឹកស្នែដែលសម្ដែងដោយកញ្ញាព្រះកាយច័ន្ទទឹមរដ្ឋានិងលោកសោធានីថាមានឈុតឆាកដូចគ្នាបែបបាត់ទៅនឹងរឿងភាគថៃពិនសវត្តដែលសម្ដែងដោយមុនវុនអរណុតនិងផនណាវ៉ាត់ហើយចំពោះរឿងចម្លងនេះត្រូវបានអ្នកដឹកនាំប្រទេសថៃកំពុងតែរៀបចំពាក្យបណ្ដឹងដើម្បីប្តឹងទូរទស្សន៍ខ្មែរយើងហើយតែដោយឡែកនៅក្នុងពេលថ្មីៗនេះមានករណី Facebook ដែលមានឈ្មោះថា Post NGA ដែលបានដែលធ្វើការលើកឡើងឲ្យដឹងនៅពេលលើបណ្ដាញសង្គម Facebook ថាខ្សែភាពយន្តភាគថៃរបស់ស្ថានីយ៍ទូរទស្សន៍ពកលេខ10របស់ប្រទេសថៃដែលបានថតភាពយន្តរឿងហັບដាក់វិញ្ញាណបានលួចចម្លងយន្តនិងអសរខ្មែរយកទៅប្រើប្រាស់ថៃបានលួចចម្លងនេះជាផុសតាំងយ៉ាងច្បាស់ក្រឡែតខាងក្រោមនេះគឺជាយន្តជាគាថាខ្មែររួមទាំងអសររបស់ខ្មែរយើង 100% ថៃចោតខ្មែរយើងថាចម្លងរឿងគេឥឡូវនេះថៃបានចម្លងជាយន្តនិងអសរដែលជារបស់ខ្មែរយើងអ្នកណាលួចចម្លងអ្នកណាអ្នកណាលួចរបស់អ្នកណាការពិតប៉ុណ្ណឹងហើយបាទថៃថាជារបស់គេទៀតចោតហើយប្រភព Facebook សូមទស្សនារូបភាពខាងក្រោមមកជួបខ្ញុំនឹងព័ត៌មានទី2គ្រួសារគោលមួយគ្រួសារស្អាតទាំងព្រមហើយខាងជាងប្រពន្ធតារាហ្វីលីពីនរូបនេះមកដូចម៉ារីម៉ាទៀតហ្វីលីពីនថ្មីៗនេះនៅលើបណ្ដាញសង្គមកំពុងតែល្បីគ្រួសាររបស់តារាប្រុសរូបសង្ហាជនជាតិហ្វីលីពីនលោកអាប្រេតវ៉ាកាវ័យ39ឆ្នាំដោយគ្រួសាររបស់លោកមានសម្រស់ស្រស់ស្អាតគួរឲ្យទាក់ទាញទាំងអស់គ្នាតែម្ដងយ៉ាងណាមិញរូបភាពគ្រួសាររបស់តារាប្រុសរូបនេះកំពុងតែត្រូវបានចែកចាយបន្តពីសំណាក់អ្នកលេងបណ្ដាញសង្គមយ៉ាងច្រើនព្រោះថាបើផ្អែកតាមរូបភាពទាំងនោះគ្រួសាររបស់លោកអាហ្វ្រែនហាក់មានសុភមង្គលខ្លាំងគួរឲ្យច្រណែនមែនទែនមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្របានចាប់អារម្មណ៍ថាប្រពន្ធរបស់លោកអាប្រែនឈ្មោះថាយ៉ាស្មីនអ៊ីធេរីតូមានសម្រស់ដូចនឹងតារាសម្ដែងស្រីដ៏ល្បីនាងម៉ារីម៉ា
រីវេរាហៅម៉ារីម៉ាទៅតែដូចកូនឆ្លោះទៅហើយព្រោះថាបើមិនប្រាប់ទេនោះគ្រប់គ្នាប្រកាសជាមិនដឹងនោះទេទោះជាយ៉ាងណាក្តីគ្រួសាររបស់លោកអាហ្វ្រេនហ្វាន់ស្កាកំពុងតែទទួលពាក្យសរសើរពីសំណាក់មហាជនថាគ្រួសាររបស់លោកមើលទៅពិតជាគ្រួសារហ្គោលដែលគ្រប់គ្នាប្រាថ្នាចង់បានសូមទស្សនារូបភាពខាងក្រោមមកជួបខ្ញុំនឹងព័ត៌មានទី3តារានិងកំសាន្តទូកាភ្ញាក់ផ្អើលជាខ្លាំងក្រោយតារា TikTok ម្នាក់មានមុខស្រដៀងនឹងកំពូលតារាចម្រៀងអោកសកុនកញ្ញាភ្នំពេញថ្មីៗនេះមានការភ្ញាក់ផ្អើលជាខ្លាំងដោយនារីវ័យក្មេងម្នាក់កំពុងតែទទួលបានការភ្ញាក់ផ្អើលនៅក្នុងបណ្ដាញសង្គម Facebook និង TikTok ជាមួយនឹងមុខមាត់ស្រដៀងរបស់នាងនៅនឹងកំពូលតារាចម្រៀងអោកសកុនកញ្ញាបេះដាក់យ៉ាងណាមិញក្នុងនោះដែរក៏មានវីដេអូមួយចំនួនបានធ្វើការប្រៀបធៀបមុខមាត់របស់នាងជាមួយនឹងតារាចម្រៀងស្រីកញ្ញាដែលពេលដែលស្រីស្អាតរូបនេះសើចឬងាកមើលចំហៀងពិតជាស្រដៀងនឹងកញ្ញាណាស់ជាមួយគ្នានោះដែររូបនាងក៏មិនត្រូវបានគេស្គាល់ឈ្មោះនោះដែរគ្រាន់តែដឹងថារូបនាងជា fan របស់អ្នកនាងសកុនកញ្ញាអរិយពេលយូរឆ្នាំណាស់មកហើយដោយឡែកក៏មានពាក្យចចាមអារាមមួយចំនួនបានកើតឡើងផងដែរដែលនិយាយពីកញ្ញារូបស្រស់ថារូបនាងបានធ្វើការវាសាប់កែសម្ផស្សតាមអាយដលរបស់ខ្លួនប៉ុន្តែក្រោយពីដឹងដំណឹងបែបនេះរូបនាងនឹងរួមទាំងបងស្រីក៏ច្រានចោលនឹងបដិសេធដែរថារូបខ្លួនស្រឡាញ់សកុនកញ្ញាមែនពិតតែមិនបានវាសាស្ត្រកែសម្ផស្សឲ្យដូចនោះទេគ្រប់យ៉ាងវាជាធម្មជាតិតែប៉ុណ្ណោះដែលធ្វើឲ្យកញ្ញាមានភាពស្រដៀងនឹង idol ខ្លួនសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា